នេះគឺជាសភាពរបស់ស្រីអូនសម្រស់ធម្មជាតិនៅពេលនេះ រឿងរ៉ាវការធ្វើអត្តឃាតរបស់លោកអុកញ៉ាឈៀងរតកំពុងតែលបីនៅក្នុងបណ្ដាញសង្គមនិងស្រណោះស្រណោកអាណិតជាពុនពេញមិនគួរណាលោកកឹតខ្លៃដល់ឋានៈសម្រាប់ខ្លួនក្នុងពេលលឿនបែបនេះដោយបន្សល់ទុកនៅកូនស្រីនិងភរិយាកំពុងតែមានវិបត្តិផ្លូវចិត្តយ៉ាងធ្ងន់ធ្ងរមហាជនមួយចំនួនបានធ្វើការរិះគន់និងលើកឡើងថាស្រីអូនប្តីស្លាប់ទាំងមូលហេតុអ្វីបានមិនមានវត្តមាននៅពិធីបុណ្យសពរបស់ប្តី ទោះបីជាមានបញ្ហាអ្វីនឹងគ្នាក៏ដោយគូណាស់តែមកលេជាលើកចុងក្រោយប៉ុន្តែអ្វីដែលមហាជនមួយចំនួនធ្វើការរិះគន់គឺផ្ទុយស្រឡះស្រីអូនពេលនេះសភាពរបស់គាត់ប៉ះពាល់ផ្លូវចិត្តផ្លូវអារម្មណ៍ធ្ងន់ធ្ងរដល់ថ្នាក់ស្រែកពេញមន្ទីរពេទ្យឃើញហើយគឺពិតជាស្រណោះអាណិតខ្លាំងមែនទែនគាត់មិនអាចទទួលយកបានឡើយដោយស្វាមីត្រូវបាត់បង់ជីវិតដោយការធ្វើអត្តឃាតបែបនេះ អវត្តមានរបស់ស្រីអូននៅក្នុងពិធីបុណ្យសពរបស់ស្វាមីដោយសារតែនាងកំពុងតែនៅមន្ទីរពេទ្យគឺមានការយកចិត្តទុកដាក់ខ្លាំងមែនទែនពីសំណាក់សាច់ញាតិនិងក្រុមគ្រូពេទ្យជំនាញការស្លាប់របស់លោកអុកញ៉ាឈៀងរតធ្វើឲ្យប៉ះពាល់ដល់ផ្លូវចិត្តផ្លូវអារម្មណ៍ស្រីអូនយ៉ាងធ្ងន់ធ្ងរនិយាយលេងដឹងអ្វីហើយដើម្បីកាន់តែលម្អិតសូមបងប្អូនទស្សនានៅវីដេអូនេះទាំងអស់គ្នា Thank you.